បន្ទាប់ពីមេតបកំពូលអ៊ីរ៉ង់លោកកាសេមស៊ូលីម៉ានីត្រូវបានសម្លាប់ដោយយន្តហោះដ្រូនអាមេរិកដែលបញ្ជាដោយលោកប្រធានាធិបតីដូណាល់ត្រាំនៅលើទឹកដីអ៊ីរ៉ាក់កាលពីថ្ងៃសុក្រសប្តាហ៍កន្លងទៅវាប្រៀបដូចជាការបញ្ឆេះសង្គ្រាមរវាងអាមេរិកនិងអ៊ីរ៉ង់រហូតដល់អ៊ីរ៉ង់ចង់គំរាមធ្វើសង្គ្រាមជាមួយអាមេរិកដើម្បីសងសឹកជួយវិញ្ញាណខណ្ឌមេតបអ៊ីរ៉ង់លោកកាសេមស៊ូលីម៉ានីថែមទៀតផងក៏ប៉ុន្តែអាមេរិកមិនខ្លាចរអាទៅនឹងការគំរាមសងសឹករបស់អ៊ីរ៉ង់មកលើអាមេរិកនោះឡើយដោយអាមេរិកបានគម្រាមបកទៅអ៊ីរ៉ង់វិញថាអាមេរិកនឹងដាក់គោលការណ៍វាយប្រហារលើអ៊ីរ៉ង់ចំនួន52កន្លែងក្នុងនោះរួមមានទាំងតំបន់បេតិកភណ្ឌអ៊ីរ៉ង់ថែមទៀតផងប្រសិនបើទីក្រុងតេអេរ៉ង់ហ៊ានធ្វើសកម្មភាពសងសឹកមកលើពលរដ្ឋកងទ័ពឬមូលដ្ឋានទ័ពរបស់អាមេរិកខណៈដែលអ៊ីរ៉ង់គម្រាមវាយប្រហារអាមេរិកតែ35កន្លែងនៅមជ្ឈមបូព៌ាតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះលោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសគម្រាមធ្ងន់ធ្ងរនៅលើបណ្ដាញសង្គម Twitter របស់លោកដោយលោកបានសរសេរថាអ៊ីរ៉ង់ពិតជាហ៊ានខ្លាំងណាស់តាមរយៈការចង់វាយប្រហារសងសឹកមកលើអាមេរិកដើម្បីឆ្លើយតបចំពោះការធ្វើឃាតលោកកាសេមស៊ូលីម៉ានីបន្ទាប់ពីមេតបឆ្មាំបដិវត្តអ៊ីរ៉ង់ម្នាក់បានប្រមាណថាទីតាំងឈរជើងទាំង35របស់អាមេរិកនៅមជ្ឈមបូព៌ានឹងមិនអាចគេចផុតពីមីស៊ីលរបស់អ៊ីរ៉ង់បានជាដាច់ខាតតាមរយៈករណីបណ្ដាញសង្គម Twitter របស់លោកត្រាំប្រធានាធិបតីអាមេរិករូបនេះថាប្រសិនបើអ៊ីរ៉ង់ហ៊ានធ្វើសកម្មភាពសងសឹកមកលើពលរដ្ឋកងទ័ពឬក៏មូលដ្ឋានរបស់អាមេរិកនោះពួកគេនឹងបានឃើញការសងសឹកបកទៅវិញយ៉ាងធំធេងលើសលប់ក្នុងនោះរួមមានទាំងការវាយប្រហារលើតំបន់បេតិកភណ្ឌអ៊ីរ៉ង់ថែមទៀតផងនេះគឺជាសញ្ញាអាសន្នមួយដែលបញ្ជាក់ថាអាមេរិកនិងអ៊ីរ៉ង់ជៀសមិនផុតទេពីសង្គ្រាមប្រសិនបើនៅតែមានការដំឡើងរឹតដាក់គ្នាទៅវិញទៅមកបែបនេះបច្ចុប្បន្នសហរដ្ឋអាមេរិកនិងសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ត្រូវបានអ្នកជំនាញមួយចំនួនប្រមាណថាកំពុងឈរនៅមាត់ជ្រោះនៃភ្លើងសង្គ្រាមក្រោយលោកខ្វាសេមស៊ូលីម៉ានីដែលជាមេតបកំពូលមួយរូបរបស់អ៊ីរ៉ង់ត្រូវបានយោធាអាមេរិកធ្វើឃាតក្នុងប្រតិបត្តិការវាយប្រហារតាមផ្លូវអាកាសមួយនៅក្បែរអាកាសយានដ្ឋានអន្តរជាតិនៅទីក្រុងប្រាដេកប្រទេសអ៊ីរ៉ាក់ក៏ប៉ុន្តែបើតាមក្រសួងការពារជាតិអាមេរិកបានអះអាងថាលោកត្រាំគឺជាអ្នកបញ្ជាដោយផ្ទាល់ឲ្យធ្វើបែបនេះដើម្បីការពារខ្លួននិងទប់ស្កាត់គម្រោងវាយប្រហាររបស់អ៊ីរ៉ង់កាលពីពេលថ្មីៗនេះនៅក្នុង website ព័ត៌មានមួយរបស់អ៊ីរ៉ង់ដែលមានឈ្មោះថា EN24 បានចេញផ្សាយថាអ៊ីរ៉ង់ហ៊ានចំណាយដល់ទៅ80លានដុល្លារសម្រាប់ជនណាក៏ដោយឲ្យតែហ៊ានកាត់ក្បាលប្រធានាធិបតីលោកដូណាល់ត្រាំយកមកឲ្យអ៊ីរ៉ង់បានដើម្បីជាការសងសឹកដល់មេដឹកនាំកំពូលនិងការមាក់ងាយដល់ប្រជាជាតិអ៊ីរ៉ង់ក៏ប៉ុន្តែសារព័ត៌មានរដ្ឋអ៊ីរ៉ង់និងមន្ត្រីរដ្ឋាភិបាលអ៊ីរ៉ង់មិនបានទទួលស្គាល់ឡើយចំពោះព័ត៌មានមួយនេះប្រសិនបើរដ្ឋាភិបាលអ៊ីរ៉ង់ព្រមទទួលស្គាល់ចំពោះព័ត៌មាននៃការផ្តល់ប្រាក់80លានដុល្លារជារង្វាន់សម្រាប់ជនជាតិអ៊ីរ៉ង់ណាដែលអាចយកជីវិតលោកដូណាល់ត្រាំមែននោះភាពតានតឹងនឹងកាន់តែពុះកញ្ជ្រោលឡើងថែមទៀតជាមិនខានសម្រាប់ការចោទផ្សាយអំពីប្រាក់រង្វាន់80លានដុល្លារសហរដ្ឋអាមេរិកជាថ្នូរនឹងការកាត់ក្បាលលោកប្រធានាធិបតីដូណាល់ត្រាំគឺគ្រាន់តែជាពាក្យសម្ដីនៅក្នុងខ្សែវីដេអូមិនផ្លូវការមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter របស់ជនអនាមិកម្នាក់ប៉ុណ្ណោះអំឡុងពេលប្រជាជនអ៊ីរ៉ង់ជាច្រើនអ្នកកំពុងតែប្រារព្ធពិធីបុណ្យសពជូនលោកខ្វាសេមស៊ូលីម៉ានីការផ្ដាច់ជីវិតមេតបកំពូលអ៊ីរ៉ង់លោកកាសេម
សូលីម៉ានីប្រៀបបានដូចជាការយកសាំងទៅចាក់ដុតបញ្ឆេះបន្ថែមទៅលើអាមេរិកនិងអ៊ីរ៉ង់ដោយប្រទេសទាំងពីរបាននឹងកំពុងគម្រាមសងសឹកគ្នាទៅវិញទៅមកតាមរយៈការប្រើប្រាស់មីស៊ីលវាយប្រហារមូលដ្ឋានទ័ពនិងតំបន់សំខាន់ៗលោកស្រីអាលីសាបេតវ៉ារ៉េនជាបេក្ខជនប្រធានាធិបតីអាមេរិកមកពីគណៈបកប្រជាធិបតេយ្យនាថ្ងៃអាទិត្យសប្តាហ៍មុនបានមានប្រសាសន៍ថាការចេញបញ្ជារបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំឲ្យសម្លាប់មេតបកំពូលអ៊ីរ៉ង់ម្នាក់នាពេលថ្មីៗនេះហាក់ដូចជាមានបំណងដើម្បីបង្វែរចំណាប់អារម្មណ៍ពីដំណើរការទម្លាក់លោកចេញពីអំណាចយ៉ាងដូចនេះឯងលោកស្រី Warren បានបន្តថាលោកត្រាំពិតជាមិនសប្បាយចិត្តឡើយចំពោះការត្រៀមបើកសវនាការជុំវិញនីតិវិធីដកហូតដំណែងលោកចេញពីដំណែងដែលអាចនឹងប្រព្រឹត្តទៅនៅក្នុងខែមករាឆ្នាំ2020នេះបច្ចុប្បន្ននៅសល់តែព្រឹទ្ធសភាជាអ្នកសម្រេចចុងក្រោយតែប៉ុណ្ណោះប៉ុន្តែចូលក្រឡេកទៅមើលអ្វីដែលលោកត្រាំកំពុងធ្វើនៅពេលនេះគឺលោកកំពុងនាំប្រទេសអាមេរិកទៅមាត់ជ្រោះនៃភ្លើងសង្គ្រាមលោកស្រី Warren ក៏បានបន្តថាវាគឺជារឿងសំហេតផលមួយក្នុងការសង្ស័យថាតើការវាយប្រហារសម្លាប់មេតបកំពូលអ៊ីរ៉ង់នោះគឺដើម្បីធ្វើជាការបង្វែរចំណាប់អារម្មណ៍របស់មហាជនអាមេរិកឬមួយយ៉ាងណាជាពិសេសនោះនៅពេលដែលរដ្ឋបាលលោកត្រាំបានផ្ដល់ចម្លើយបកស្រាយជាន់ជើងគ្នាជុំវិញអ្វីដែលបាននឹងកំពុងកើតឡើងលោកស្រី Warren សង្កត់ធ្ងន់ថាវាច្បាស់ជាមានហេតុផលជាក់លាក់ណាមួយដែលធ្វើឲ្យលោកត្រាំជ្រើសរើសយកពេលនេះដោយមិនមែនមួយខែមុនឬមិនមែនមួយខែក្រោយនោះជាការកត់សម្គាល់លោកដូណាល់ត្រាំបានចេញបញ្ជាឲ្យសម្លាប់លោកកាសែមស៊ូលីម៉ានីនៅអ៊ីរ៉ាក់ចំពេលដែលស្ថានទូតអាមេរិកនៅទីក្រុងប្រាដេកបានរងការចូលលុកលុយនិងវាយប្រហារពីសំណាក់ក្រុមបាតកោដែលក្នុងចំណោមនោះត្រូវគេអះអាងថាមានក្រុមជីវពលអ៊ីរ៉ាក់ដែលគ្រប់គ្រងដោយអ៊ីរ៉ង់រដ្ឋមន្ត្រីអាមេរិកបានបញ្ជាក់ថាលោកកាសែមស៊ូលីម៉ានីបង្កការគំរាមកំហែងខ្លាំងដល់ផលប្រយោជន៍និងសុវត្ថិភាពរបស់អាមេរិកហើយការធ្វើឃាតលោកគឺជារឿងចាំបាច់ដើម្បីការពារខ្លួន។